ជម្រាបសួរប្រិមិតជាទីមេត្រីនឹកអ្នកស្រីត្រីដាណាពេចអ្នកស្រីត្រីសុផានិតទំលេររូបថតការពីជាង10ឆ្នាំមុនស្រាប់តែមានគេប្រាប់ថាឲ្យកាត់ចិត្តទៅកន្លងមកបើទោះបីជាមានចំនួនជាមួយគ្នាយ៉ាងក្តៅគគុកបបណាក៏ដោយតែក្នុងនាមជាសាច់ឈាមបងការទាំងគ្នាអ្នកស្រីត្រីសុផានិតតែងតែបង្រាញ់ក្តីឈឺចាប់ បានរំចំពោះអ្នកស្រីត្រីដាណាជាប្អូនបង្កើតជិននិចជាក់ស្ដែងកាលពីប្រមាណខែមុនក្រោយពេលអ្នកស្រីត្រីដាណាឡាយឆ្លើយតបជាមួយពូម៉ៅទៅនឹងទម្លាយនឹងទម្លាយរឿងឈឺចាប់ជាច្រើននោះអ្នកស្រីបានបង្ខោះសាររៀបរាប់យ៉ាងក្រក់ក្រួលថាជីវិតគ្រួសារតែងជួបបញ្ហាចង្គៀងផ្ទះអ្នកណាភ្លឺផ្ទះអ្នកនោះទោះបីបងស្រីគ្មានសមត្ថភាព ជួយអ្វីប្អូនស្រីបានតែបងសូមផ្ដាល់កំពុងចិតពីចំណាយស៊ូស៊ូប្អូនស្រីរឿងគន្លោមកធ្វើឲ្យបងមានឧបវហេតសារៃឈៀមខាប់ជាងទឹកតែអ្វីដែលហួជាមេរៀនសង្ឃឹមថាថ្ងៃណាមួយពួកយើងនឹងក្រ ாய் មកដោយមិនអស់ចិត្តអ្នកស្រីត្រីសុផានិតបានបងហោះសារៀបរាប់ទាំងទឹកភ្នែកថា ជីវិតដែលជាកូនគំប្រៀពេលពិបាកចិត្តគ្មានឪពុកម្ដាយនៅក្បែរມັນបានអោបណាយយំតាមបីដោយទុច្ចរិតបងស្រីដឹងច្បាស់ព្រោះពេលបងស្រីពិបាកចិត្តມັນដឹងន័យបញ្ចេញអារម្មណ៍និងយំប្រាប់គ្នាអារម្មណ៍មួយនេះវាពិតណាស់វាពិតជាពិបាកណាស់តាំងពីម្សិលមិញមកទល់ពេលនេះបងស្រីដេកមិនលក់គិតតែប្អូន ក្រនតចង់ប្រាប់ប្អូនស្រីថានៅមានបងស្រីម្នាក់នេះណាស្រឡាញ់ប្អូនប្អូនរំលងបានរយៈពេលប្រហែលខែមកចិត្តដ៏រតើចូលឆ្នាំខ្មែរនេះអ្នកស្រីត្រីសុផានិតបានមានការដឹករលឹកចម្ពោះហដដកាខាងនេះពិសេសពេលនោះនៅជួបចំជាមួយឪពុកម្តាយនិងប្អូនប្អូនក៏បានបង្ហាញអារម្មណ៍សោកសៅនិងលើកជាសន្នួរទាំងអួលតាមក៏ ជាបជួយមួយរូបថតព្រះចាស់រូបថតអបុកមណាយនិងរូបថតជាមួយបងប្អូនកាលពីថ្ងៃទី23ខែមីនីលឆ្នាំ2022កន្លងទៅនេះអ្នកស្រីត្រីសុផានិតបានរៀបរាប់យ៉ាងគំសត់ថានឹកគ្រົບយ៉ាងនឹកបងប្អូនអាចជួបបានទេនឹកព្រះចាស់ណាស់តែបំណឹកបាម៉ាក់នាងខ្ញុំលែងបានជួបហើយចិត្តចូលឆ្នាំរឹតតែនឹក បន្តែមលើនេះនៅថ្ងៃទី30ខែកញ្ញាឆ្នាំ2022ម្សិលមិញនេះអ្នកស្រីត្រីសុផានិតបានបង្ហោះវីដេអូអមដោយរូបថតជាមួយអ្នកស្រីត្រីរណាហើយពោលပြាកថា"ပြាកថាបងប្អូនតៃមានសម្ដីតូចធំប៉ះទឹកចិត្តគ្នាខ្លះតែអវ័យដែលមានដូចគ្នាគឺចិត្តស្រឡាញ់ចង់ឃើញបងប្អូនរីចម្រើន"រូបជាង10ឆ្នាំមុននឹកបងប្អូនណាស់ បងប្អូនទាំងអគ្នាមើលខ្ញុំស្គាល់ទេសុំទោសបងប្អូនសុំទោសអូនផងដែលបង្ខំរូបចាស់ចាស់ព្រោះអ្នកគ្រប់គ្នារហូតមកដល់ពេលនេះតួអ្នកស្រីត្រីសុផានិតបង្ខំសារជាបន្តបន្ទាប់បង្ហាញពីអារម្មណ៍អ្នកខ្លួនចង់ឲ្យដូចដើមវិញប៉ុណាក៏មិនឃើញអ្នកស្រីត្រីដាណាឆ្លើយតបនោះឡើយការមិនអើពើនេះ ទៅមានការផ្ដោយោបល់ទៅអ្នកស្រីទ្រីសុផនិតថាអ្នកដែលមានគុណធម៌ពិតចេះធ្វើបនពិតនិងយល់បងមន្តែស្គាល់ប្អូនមិនមែនតែឃើញប្អូនចេះដឹងកំហុសចេះស្រឡាញ់បងប្អូនអញ្ចឹងបងអាណិតណាស់កាត់ចិត្តទៅអូនបើការព្យាយាមរបស់ប្អូនអត់ប្រយោជន៍គេមិនខ្វល់ពីយើង គំការຕົកច្រើនសំខាន់โรកសក្តិសោកហើយខ្លួនយើងបានជាការល្អហើយជាការឆ្លើយតបអ្នកស្រីត្រីសុផានិតបានត្រឹមសំដែងការអរគុណប៉ុណ្ណោះ